តំណាងជាជនជាតិមីត្រីសម្តេចនាយហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្តេចកិត្តិព្រឹទ្ធបណ្ឌិតបូរ៉ានីហ៊ុនសែននៅព្រឹកថ្ងៃទី13ខែមេសាឆ្នាំ2022នេះបានអញ្ជើញទស្សនាសមិទ្ធផលនានានៅក្នុងក្រុងព្រះសីហនុនិងអញ្ជើញថតរូបអនុស្សាវរីយ៍នៅទីតាំងរូបសម្ណាក់ព្រះថោងនេះនេះដែលបានដំណើររួចរាល់ជាស្ថានភាពនៅវេលាម៉ោង12:30នាទីយប់ឈានចូលថ្ងៃទី13ខែមេសាឆ្នាំ2022នេះដែលស្ថិតនៅក្នុងភូមិកកីខុំបិត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុ សម្ដេចឌីជហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកតេព្រះបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននៅព្រឹកថ្ងៃទី13ខែមេសាឆ្នាំ2022នេះបានអញ្ជើញទស្សនាសមិទ្ធផលនានានៅក្រុងព្រះសិហនុនិងអញ្ជើញថតរូបអនុសាវរីនៅក្នុងទីតាំងរុកសំណាក់ព្រះថោងនេះនេះដែលបានដំណើររួចរាល់ជាស្ថាប័ន រੂកសំណាក់ព្រះថោងនាងនៀកត្រូវបានដំឡើងរួចរាល់ជាស្ថាពរនៅម៉ោង12:30នាទីយប់ចូលថ្ងៃទី13ខែមេសាឆ្នាំ2022ស្ថិតនៅក្នុងភូមិកកីខុំបិត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុរੂកសំណាក់ព្រះថោងនាងនៀកគឺជារូបបដិមាស្ព័ន្ធភូមិជាងគេនៅព្រះរាជាណាចក្រកម្ពុជាដែលសាងពីស្ព័ន្ធមានទម្ងន់សរុបចំនួន60តោនក compo ព្រះបាទដល់ compo ម꼳មានចំនួន21ម៉ែត្រ តាមកាលនៅលើបាលាំងកម្ពស់6.34ម៉ែត្រឆើបង្ហាញខ្លួនដ៏ស្គមស្កាយនៃចំកណ្ដាលរងវងមូលព្រះថោងនាងនៀដែលមានអង្កត់ផ្ចិតចំនួន99ម៉ែត្រដោយបែរព្រះភៈឈពោះទៅសមុទ្ររៀមត្រង់ដំណែយាងទៅជួបព្រះបៃតាព្រះមេតានៅឋានភ័យចុងនៀជានិមិត្តរូបនៃការកសកើតទឹកដីវប្បធម៌អរិយធម៌ប្រពៃនេះនឹងទំនៀមទម្លាប់ខ្មែរ កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ